Ừ, cho. องค์ลุงเมียพระกัมโตกิจดำเนินการในเดือนพฤษภาคมนาคาตามการวิพีสัมนาคาในขนมสัปดาห์นี้องค์ยมเรียนึ่งดำเนินการสดับสักไข่กรรมสะใสจำนวนปีรูปให้ในดาวสัปดาห์นี้องค์ยมเรียนึ่งสดับสักไข่กรรมสะใสที่สี่ ไอ้หมดหนึ่งดำเนินการองค์ประชุมจำเรียบจูนพิกีท่าไงนี่ลูกชายชิวัลคารายบานเมียนวัตเมียนวิญญาณไอ้กอดบานเจ้าร่วมในขนมกิจดำเนินการสัมนาการกำลังจีสัมนาการตาสัตย์ที่สี่ได้ไปอยู่เปิดรหัสบุ๋มวยเมียนวัตเมียนได้ดีในปรกนี้ลูกพารี ส่งกรบโลกเทียนสะใสทีซีวีปมปอร์ร้อยหกสิบประมุ่ยได้องจุนจุนเรียบานก็หายมีนวัตเมียนในขนมบรรทุกรองจำได้รองจำกาก็หายปีองจุนจุนเรียดำใบโจลสะสำนากาสะใสรูปนี้บานเพื่อสมบัติรวยหายสะใสก็บานบัญชีพองได้ท้ากวดมันเมียนจำนองยืดโลหิตหรือยืดป่วน ชีมวยนังจนจบเช้าหรือดาวมันดังรับปะเวนีหนุ่มตีสมอคุณลูกเทียนบ่าคุณลูกภรีมนตรีตุลาการเชิญสัตย์ใส่ทีซีวีปมเปอร์หกบุ๋มวยโจลมกันบรรทุกสำนักกา Your Honours, while we're waiting for the witness, maybe I can ask for a clarification of comments you made, Mr. President, on Thursday. There was a short exchange of arguments with regard to the statements made by Prime Minister Hun Sen 2 weeks ago with regard to my client. As you know, he called my client a killer and a perpetrator of genocide. And 2 weeks ago, I asked this court to condemn the Prime Minister's statement and to instruct him to refrain from such statements in the future. And when I raised this issue last week again, asking when I could expect a decision to this request, Mr. President, you said that you prefer not to make any comment to react to what I had stated. I'm quoting from the transcripts, and you reminded me that I was not allowed, I could not raise this matter again. I'm asking the court to clarify this. Is this a decision? I hope it is not. Or are you simply telling me that I have to be patient and that a decision will come soon? And if so, could you please tell us when I can expect a decision to this request? Thank you.
សូមជួយលោកស្រីជាក្រុមបពេញបន្ថែមនៅតបទៅនឹងកំណត់សម្គាល់របស់មេធាវីការពីក្តីនួនជាដែលបានលើកឡើងបញ្ហានេះនៅពេលនេះបីលើកហើយទោះបីអង្គជំរះបានជម្រាបទៅគាត់រួចហើយការពីថ្ងៃប្រហោះក៏ដោយឥឡូវនេះគាត់លើកសារជាថ្មីម្ដងទៀតឥឡូវនេះស្ដីដើម្បីបានច្បាស់លាស់លោកស្រីជាក្រុមដែលប្រើភាសាអង់គ្លេសសូមជំរាបគាត់ឲ្យបានច្បាស់លាស់ពីបញ្ហានេះសូមជួយ I was not present when you raised this matter for the second or third time last week. Please stand when I'm speaking to you. Thank you. I was not present when this matter was raised again last week. I am informed that the President has said clearly that the trial chamber has taken note of this matter and that you have been asked not to keep raising it, and please do not do so. The matter will be taken into consideration in due course and when it's appropriate to do so. It should not need repeating to counsel who has any experience that these matters should not be repeatedly raised when there has been a clear indication from the bench. Thank you. តើលោកឈ្មោះអ្វីទៅខ្ញុំបាទឈ្មោះវ៉ាន់ថាន់ដារ៉ាពៅក្រៅពីឈ្មោះវ៉ាន់ថាន់ដារ៉ាពៅតើលោកមានធ្លាប់ប្រើប្រាស់ឈ្មោះអ្វីផ្សេងដែលទៀតដែរឬទេហើយបើមានតើប្រើឈ្មោះអ្វីដែរអត់មានទេលោកប្រធានចក្រម តើលោកមានអាយុប៉ុន្មានឆ្នាំហើយ ខ្ញុំមានអាយុ 40 ឆ្នាំ លោកមានទីលំនៅនៅឯណាដែរសប្តាហ៍ថ្ងៃនេះ ខ្ញុំបាទរស់នៅ ក្នុង ទីក្រុង ភ្នំពេញ លោកមានប្រកបមុខរបររកស៊ីធ្វើអ្វីដែរ ខ្ញុំបាទ ធ្វើការងារនៅ មជ្ឈមណ្ឌលឯកសារកម្ពុជា ហើយ លោកធ្វើការនៅទី នោះ នៅមជ្ឈមណ្ឌលឯកសារកម្ពុជា ហ្នឹង មាន ឋានៈ អ្វីដែរ នៅទី នោះ ខ្ញុំបាទ ធ្វើជា នាយករង នៃ មជ្ឈមណ្ឌលឯកសារកម្ពុជា ដែល ទទួល បន្ទុក ផ្នែក ការងារ ទូទៅ និង ការងារ ឯកសារ នេះ តែ ម្ដង ហើយ ខ្ញុំបាទ ធ្វើការងារ នេះ រយៈពេល 17 ឆ្នាំ ហើយ បាទ បាទអរគុណតើលោកនៅលីវឬក៏លោកមានប្រពន្ធហើយ ខ្ញុំបានមានគ្រួសារហើយ លោកមានកូនប៉ុន្មាននាក់ មានកូន 2 នាក់ លោកវ៉ាន់ថាន់ដារ៉ាពៅតាមរបាយការណ៍របស់កម្លាំងជីសហគមន៍អាមបាញ់មិញនេះទី 1 ថាលោកបានស្បត់រួចហើយមុននឹងចូលមក កាន់បន្ទប់សកម្មភាពនេះតើពិតមែនដែរទេត្រឹមត្រូវបាទហើយតាមរបាយការណ៍របស់កម្លាំងជីថាតាមសមត្ថភាពដែលលោកអាចដឹងគឺថាលោកមិនមានបបញ្ញាតញាតលោហិតឬក៏ញាតពុនជាបងប្អូនបងប្អូនថ្លៃប្រពន្ធឬក៏ពុកម្ដាយត្រូវបានទទួលស្គាល់ជាដើមម្ដងរដ្ឋប្រវិនី នៅក្នុងរឿងក្តីនេះទេតើពិតមែនដែរឬទេបាទពិតជាត្រឹមត្រូវក្នុងនាមលោកជាសាក្សីដែលត្រូវផ្ដល់សក្ខីកម្មនៅក្នុងកិច្ចដំណើរការសកម្មភាពនៃជំពូកអង្គជំរះសាលាដំបងនៃអង្គជំរះវិសាមញ្ញក្នុងតឡាការកម្ពុជានេះលោកអាចបដិសេធក្នុងការឆ្លើយទៅនឹងសំណួរឬក៏ធ្វើអំណះអំណាងណាមួយឬច្រើនដែលនាំឲ្យដាក់ពីរដ្ឋភាពលើខ្លួនលោក សិទ្ធមិនធ្វើសកម្មនឹងខ្លួនឯងមានន័យថាដោយសារតែចម្លើយឬអំណះអំណាងនោះនាំឲ្យលោកនឹងត្រូវទទួលរងនឹងការចោទប្រកាន់ផ្សេងៗលោកយល់ដែរទេបាទខ្ញុំបានយល់ច្បាស់លាស់
ដល់ឆ្នាំ96ខ្ញុំបានចូលមកធ្វើការងារនៅមជ្ឈមណ្ឌលឯកសារកម្ពុជាជាអ្នកស្ម័គ្រចិត្តបន្ទាប់មកខ្ញុំបានធ្វើការងារនេះនៅមជ្ឈមណ្ឌលឯកសារកម្ពុជាជាអ្នកស្ម័គ្រចិត្តបន្ទាប់មកខ្ញុំបានធ្វើការងារនេះនៅមជ្ឈមណ្ឌលឯកសារកម្ពុជាបន្ទាប់ពីបានទទួលនៅការបណ្ដុះបណ្ដាលមានបទពិសោធន៍នៅក្នុងការងារខ្ញុំបានក្លាយទៅជាបុគ្គលិកពេញសិទ្ធិនៅក្នុងឆ្នាំ1996កម្ពុជារហូតមកដល់ពេលនេះ នៅក្នុងមជ្ឈមណ្ឌលឯកសារកម្ពុជាតើលោកគ្រប់គ្រងបុគ្គលិកប្រមាណអ្នកដែរនៅទីនោះជម្រាបសួរលោកចក្រមខ្ញុំចំនួនបុគ្គលិកនេះមានការផ្លាស់ប្ដូរពីឆ្នាំ95រហូតដល់ឆ្នាំ2012ហើយក្នុងការគ្រប់គ្រងបុគ្គលិកគឺមានពីឆ្នាំ 1995នេះគឺចំនួនបុគ្គលិកអាចពី15ទៅ50នាក់តើបុគ្គលិកក្រោមការគ្រប់គ្រងរបស់លោកមានតួនាទីអ្វីខ្លះដែរបុគ្គលិកនៅក្រោមការគ្រប់គ្រងរបស់ខ្ញុំបាទគឺមាន តាំងពីសន្តិសុខមានតាំងពីបុគ្គលិកធម្មតានិងប្រធានក្រុមការងារតើលោកមានសិទ្ធិសម្រេចក្នុងកម្រិតណាឬការងារប្រចាំថ្ងៃរបស់បុគ្គលិករបស់លោកក្នុងការងារប្រចាំថ្ងៃខ្ញុំបាទសម្រេចបាន គ្រប់យ៉ាងតាំងពីការងាររដ្ឋបាលតាំងពីការងារសន្តិសុខតាំងពីការងារឯកសារនិងការងារផ្សេងៗទៀតតើតួនាទីរបស់លោកតម្រូវឲ្យលោកធ្វើការជាមួយឯកសារនីមួយៗដែលបានរក្សាទុកដោយមជ្ឈមណ្ឌលឯកសារកម្ពុជាដែរទេបាទជាការត្រឹមត្រូវព្រោះខ្ញុំជាអ្នកទទួលបន្ទុកលើការងារនេះផ្ទាល់តែម្ដង តើលោកទទួលខុសត្រូវអ្វីខ្លះពាក់ព័ន្ធនឹងឯកសារដែលរក្សាទុកដោយមជ្ឈមណ្ឌលឯកសារកម្ពុជាជាការទទួលខុសត្រូវនោះគឺយើងធ្វើការប្រមូលឯកសារធ្វើការចងក្រងឯកសារធ្វើការទុកដាក់ឯកសារឲ្យបានត្រឹមត្រូវឲ្យមានសុវត្ថិភាពនិងធ្វើការចងក្រងរបៀបជាកាតឡុកឯកសារនោះឲ្យបានច្បាស់លាស់ ដើម្បីបម្រើដល់ការសិក្សាស្រាវជ្រាវបម្រើដល់ការងារផ្សេងៗទៀតដែលទាំងសាធារណជនទាំងអ្នកសិក្សាស្រាវជ្រាវទាំងក្នុងទាំងក្រៅប្រទេសអាចធ្វើការសិក្សាស្រាវជ្រាវលើឯកសារទាំងអស់នោះបាននៅមជ្ឈមណ្ឌលឯកសារកម្ពុជា តើលោកបានដឹងក្នុងកម្រិតណាអំពីឯកសារថ្មីៗដែលមជ្ឈមណ្ឌលឯកសារកម្ពុជាទទួលបានរាល់ឯកសារទាំងអស់ដែលចូលមកដល់មជ្ឈមណ្ឌលឯកសារកម្ពុជា
cứ khi ba trên nẹt thủ một túc nông ca riệp chom ca chặt chay ảnh xa từng ngõ nô. Ta mới chạm một đôi ai cả xa Campuchia nó chia vây. Mình chạm một đôi ai cả xa Campuchia cứ chia ông ca cài ruột thả bình báo, chia ông ca sao chiều ai cả riêng, chia ông ca đại mình rộp rạ cầm ráy, nâng miên bê xa cả cam bạc lo, cứ tìm muối, cứ dương bảo mai bảo mô nâng chọn con ai cả xa, nơi khăn ông rộp Campuchia và chia tập tái. Nâng tí bí cư dương bà đo lại cơ xa đo nẹ tình lai ná đè trong xoay rốt dự tử thua đo nẹ đè rô riêng mình chỉ vất vì rồi bọc Campuchia và chia thập tay ta mà dạ ca bà đo lại cơ xa này tay mà đo lúc đăng thế ta mà chậm đồn ní bà cá lăng tăng tí bí là màu bà lâu chạc rõm mà chậm đồn xa Campuchia bàn chập co cao ớt nâng chân nam mà bọn bồn rồi cao sập rằm. Tại nền nát chỉ nè bà cao mẹ chèm ở đồn này. Bà vọt này ca có ca mẹ chèm ở đồn này xa Campuchia bà hai chìa về mình tích vào tay khi nhóm nâng phía dìm như dây đòi sẵn khai. Cứ đồng bông lái cứ mẹ chèm ở đồn xa Campuchia trở bàn bằng cách lái chìa ca rìa lại sẵn chìa mùi rồi bò cùng rôn sắc xa sẵn chìa nay sọc chia lại yel, rồi hốt đó chín năm một quan, bầm bồn rồi cài sập bầm pi, cá sáu chiều nay cá sáu chiều rồi bỏ sọc chia lại yel, trở bàn mình chop, hay mình chạm mình đôi lại xa Campuchia, bàn mình to cá nghe rồi bỏ luôn, đòi ai cái riêng pi cá nghe pi cầm rong rồi bỏ sọc chia lại yel, hay bàn khai tới chia ông cá mình chạm mình đôi lại xa Campuchia. Rồi hốt tôi một đó sắp ngày. Ta mới chạm một đồ ní từ tu hệ rành vật thậu ta mới dù bài nào đấy. Ca từ tu ban hệ rành vật thậu xâm rập trô trông ca nghe rồi bòm chạm được xa Campuchia cứ ban một bì rập hộp chỉ tra ơn xem xem kia miền tiền rót thả bị bao miền tiền ông ca ai cái chun miền tiền thả bàn sả riên chia sả chia sọc chia lại chia ông ca mình men rồi prạ chum neng xem xem tiệt chỉ tra ơn ta sẽ có vị trí lại dễ miền tu là tiêu với nơi mình chạm một đôi ai cả xa Campuchia này bị phải cho bọn bà sẽ có vị trí lại dễ chia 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 có vị trí lại chia ông ca đại cư muối để miền tầm nẹ tầm nông cho muối nâng mình chạm một đôi ai cả xa Campuchia đôi đại bàn thư ca nghĩa bì môn của lõng mọc tăng bì chân nam bọn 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 pram ba chia chia đại cụ ta mới chạm một đôi ai cả xa Campuchia nâng rót tháp bị bá miên tiềm nẹt nó đông đôi mình đây mới chạm một đôi ai cả xa Campuchia mình chia ông ca cai rót tháp bị bá quân tài rót ca nghe tiếng oh nơi mới chạm một đôi ai cả xa Campuchia miên ca chui trôm trên pi ca nghe pi riêng rót tháp bị bà chết này đôi chia ca anh nhát ao mà chạm vào đôi ai cả xa Campuchia miền sét cho từ xa chiều ai cả xa ẩm pi rồi bỏ Campuchia chia tập tài nơi tu tiền của tê quan tro này sốt phiệp nơi pe đại ca cho xa chiều tam bản đà khai đại ca chấm nón nô nông chật lọt nam cái sự pram rồi hốt đó cho nam cái sự pram bấy cứ con cầm lang đặt vào hốt cái máy cơ hom nơi miền nơi tam đồng bọn đại sơn gia nơi lai chân rót tháp bị bá bản đó chia cả quan piệp này sơn sóc nơi về đại dương
ចុះ ធ្វើ ការ ងារ តាម ខេត្ត បាទ តើ លោក អាច ពន្យល់ អំពី គោល បំណង ពិត ប្រាកដ នៃ មជ្ឈ មណ្ឌល ឯកសារ កម្ពុជា នេះ បាន ទេ ជម្រាប សាស លោក ចក្រម ការ ងារ របស់ មជ្ឈ មណ្ឌល ឯកសារ កម្ពុជា ដូច ខ្ញុំ បាន ជម្រាប ពី ខាង ដើម គឺ ថា បេសកកម្ម សំខាន់ របស់ មជ្ឈ មណ្ឌល ឯកសារ កម្ពុជា គឺ យើង ចង ក្រង ប្រម៉ាយ ប្រមូល ចង ក្រង ឯកសារ អំពី របប កម្ពុជា ប្រជាធិបតេយ្យ នៅ ក្នុង គោល បំណង ដើម្បី បម្រើ ដល់ ការ ចង ចាំ អំពី អ្វី ដែល បាន កើត ឡាស់ នៅ កើត ឡើង នៅ ក្នុង របប នៅ ក្នុង ប្រទេស កម្ពុជា គឺ ការ ចង ក្រង លក្ខណៈ ជា ប្រវត្តិ សាស្ត្រ តែ ម្ដង នៅ ក្នុង បេសកកម្ម ទី 2 ដែល សំខាន់ គឺ យើង មជ្ឈ មណ្ឌល ឯកសារ កម្ពុជា ចង ក្រង ឯកសារ នេះ គឺ សម្រាប់ បម្រើ ដល់ សាធារណ ជន ទាំង ឡាយ ដែល មាន បំណង ចង់ ស្វែង រក យុត្តិធម៌ សម្រាប់ ជន រស់ រៀន មាន ជីវិត ពី របប កម្ពុជា ប្រជាធិបតេយ្យ តាម រយៈ ការ ផ្ដល់ ឯកសារ នេះ តែ ម្ដង តើ មជ្ឈ មណ្ឌល ឯកសារ កម្ពុជា មាន រចនា សម្ព័ន្ធ ដូច ម្ដេច ដែរ មជ្ឈ មណ្ឌល ឯកសារ កម្ពុជា មាន អង្គការ លេខ រចនា សម្ព័ន្ធ គ្រប់ គ្រង នេះ គឺ ច្បាស់ លាស់ គឺ មាន គណៈ គ្រប់ គ្រង មជ្ឈ មណ្ឌល មាន នាយក ម្នាក់ មាន បន្ទាប់ មក គឺ មាន នាយក រង ដែល បច្ចុប្បន្ន នេះ មាន នាយក រង 2 នាក់ បាទ មាន ក្រុម គ្រប់ គ្រង ហិរញ្ញ វត្ថុ ដែល ឯករាជ្យ ពី នាយក ពី នាយក រង ហើយ បន្ទាប់ មក គឺ យើង មាន ប្រធាន ក្រុម ដែល ប្រធាន ក្រុម នី មួយ មួយ ទទួល ខុស ត្រូវ តាម គម្រោង ជាក់លាក់ មួយ មួយ ច្បាស់ លាស់ បន្ទាប់ មក គឺ មាន សមាជិក ក្រុម ដែល នៅ ក្នុង គម្រោង នី មួយ មួយ តើ នាយក មជ្ឈ មណ្ឌល ឯកសារ កម្ពុជា គាត់ ឈ្មោះ អី ដែរ លោក នាយក មជ្ឈ មណ្ឌល ឯកសារ កម្ពុជា មាន ឈ្មោះ យុក ឆាង គាត់ លោក នាយក បាន ធ្វើ ជា នាយក នៃ មជ្ឈ មណ្ឌល ឯកសារ កម្ពុជា ចាប់ ពី ឆ្នាំ 1997 តើ មជ្ឈ មណ្ឌល នេះ មាន ទី ប្រឹក្សា ដែរ ទេ មជ្ឈមណ្ឌលមានទីប្រឹក្សាទាំងខាងក្នុងទាំងខាងក្រៅបាទមានទីប្រឹក្សាខាងក្រៅចង់សម្ដៅទៅលើទីប្រឹក្សាជាជនបរទេសហើយនៅខាងក្នុងមានសម្ដៅទៅលើទីប្រឹក្សាដែលជាជនជាតិខ្មែរតើទីប្រឹក្សាជាជនជាតិខ្មែរមានប្រមាណអ្នកហើយទីប្រឹក្សាជាជនជាតិបរទេសមានប្រមាណអ្នកដែរបាទលោកចក្រមចំពោះចំនួនវាមានការប្រែប្រួលពីមួយឆ្នាំទៅមួយឆ្នាំហើយទីប្រឹក្សាគឺមានការជ្រើសរើសទៅតាមពេលវេលាទៅតាមសមត្ថកិច្ចទៅតាមជំនាញមួយមួយដែលតាក់ទងទៅនឹងការងាររបស់មជ្ឈមណ្ឌលឯកសារកម្ពុជាតាមមជ្ឈមណ្ឌលឯកសារកម្ពុជាទទួលតែព័ត៌មានដែលបានប្រម៉ែប្រមូលដោយមនុស្សរតីឬមួយមជ្ឈមណ្ឌលជាអ្នកស្រាវជ្រាវរកព័ត៌មានណាមួយដល់ខ្លួនឯងដែរចំពោះការប្រម៉ែប្រមូលឯកសារមជ្ឈមណ្ឌលឯកសារកម្ពុជាមានយុទ្ធសាស្ត្ររបស់ខ្លួនគឺទី1មជ្ឈមណ្ឌលឯកសារកម្ពុជាបានទទួលការអនុញ្ញាតពីរាជរដ្ឋាភិបាលកម្ពុជាដើម្បីឲ្យខ្លួនអាចចុះធ្វើការស្រាវជ្រាវបានគ្រប់ទីកន្លែងគ្រប់ច្រកល្ហកគ្រប់ស្ថាប័នទាំងអស់នៅទាំងនៅក្នុងទាំងនៅក្រៅប្រទេសមជ្ឈមណ្ឌលឯកសារកម្ពុជាក៏បានធ្វើការអំពាវនាវដល់
ស្ថាប័នដតីទៀតដល់ប្រទេសដតីទៀតដែលមានឯកសារពាក់ព័ន្ធទៅនឹងរបបកម្ពុជាប្រជាធិបតេយ្យឲ្យដល់ឯកសារនេះមកមជ្ឈមណ្ឌលឯកសារកម្ពុជាឬក៏ទៅផ្ដល់មកកន្លែងណាមួយដែលខ្លួនយល់ថាអាចនឹងទុកដាក់អាចនឹងមានប្រយោជន៍ក្នុងការប្រើប្រាស់ជាពិសេសគឺមកដល់អង្គជំនុំជម្រះវិសាមញ្ញនៅពេលដែលអង្គជំនុំជម្រះវិសាមញ្ញបានបង្កើតឡើង ហើយក្នុងការទៅប្រម៉ែប្រមូលឯកសារមជ្ឈមណ្ឌលឯកសារកម្ពុជាបានទៅប្រម៉ែប្រមូលផ្ទាល់បានទទួលពីការផ្ដល់មកមជ្ឈមណ្ឌលឯកសារកម្ពុជាផ្ទាល់មួយទៀតគឺមជ្ឈមណ្ឌលឯកសារកម្ពុជាបានប្រើប្រាស់ទស្សនាវដ្ដីរបស់ខ្លួនដែលមានឈ្មោះថាទស្សនាវដ្ដីស្វែងរកការពិតដែលទស្សនាវដ្ដីនេះបានចែកចាយ ចែកផ្សាយទូលំទូលាយនៅទូទាំងប្រទេសដែលធ្វើឲ្យជាពលរដ្ឋទាំងអស់បានយល់ដឹងអំពីការដែលមានមជ្ឈមណ្ឌលឯកសារកម្ពុជាជាកន្លែងដែលប្រមូលឯកសារជាកន្លែងដែលចងក្រងឯកសារអំពីរបបកម្ពុជាប្រជាធិបតេយ្យតាមរយៈការផ្សព្វផ្សាយនេះមានជាបុគ្គលមានបានផ្ដល់ឯកសារនេះជូនមកដល់មជ្ឈមណ្ឌលឯកសារកម្ពុជាដើម្បីចងក្រងទុកដាក់ សម្រាប់បំរើដល់ការសិក្សាស្រាវជ្រាវក៏ដូចជាសម្រាប់ផ្ដល់ដល់ស្ថាប័នណាដែលគិតថាឯកសារនេះអាចយកទៅប្រើប្រាស់បានតាមការគួរ តើព័ត៌មានប្រភេទណាខ្លះដែលមជ្ឈមណ្ឌលឯកសារកម្ពុជាប្រមូលទុកក្នុងបណ្ណសាររបស់ខ្លួន ចំពោះព័ត៌មានខ្ញុំបាទសូមបញ្ជាក់ត្រង់បញ្ហានេះបន្តិចគឺយើងបានប្រើប្រាស់ព័ត៌មានឬឯកសារសម្រាប់ឯកសារទាំងឡាយដែលមាននៅមជ្ឈមណ្ឌលឯកសារកម្ពុជាតកតងទៅនឹងប្រភេទនៃព័ត៌មានឯកសារមានព័ត៌មានជាច្រើនដែលមានផ្ទុកនៅក្នុង ឯកសារនៃមជ្ឈមណ្ឌលឯកសារកម្ពុជាដែលព័ត៌មាននេះវាតកតងទៅនឹងជាពិសេសហ្នឹងគឺរបបកម្ពុជាប្រជាធិបតេយ្យតែម្ដងតើព័ត៌មានវិជាឯកសារឬរាវផ្ទាល់ខ្លួនរបស់ជនរងគ្រោះឬអ្នករួចពីស្លាប់ខ្សែអត់សំឡេងឬវីដេអូ ចឹងមែនទេចំពោះពាក្យថាឯកសារសម្រាប់មជ្ឈមណ្ឌលឯកសារកម្ពុជាយើងបានបែងចែកជា 5 ប្រភេទឯកសារទី 1 គឺតកតងទៅនឹងឯកសារជាប្រភេទกระดาษជាសន្លឹកกระดาษយើងមកទំព័រពីរទំព័រនេះដែលឯកសារប្រភេទនេះយើងមានរហូតដល់ទៅជិត 1,000,000 ទំព័រ ប្រភេទឯកសារទី 2 គឺជាបទសម្ភាសដែលមជ្ឈមណ្ឌលឯកសារកម្ពុជាបានចុះទៅធ្វើការសម្ភាសនៅតាមខេត្តតាមក្រុងទូទាំងប្រទេសឯកសារប្រភេទទី 3 គឺតកតងទៅនឹងរូបថតបាទដែលរូបថតទាំងអស់នេះត្រូវបានទុកដាក់ដោយ ប្រយ័ត្នប្រយែងនៅមជ្ឈមណ្ឌលឯកសារកម្ពុជាប្រភេទទី 4 នៃឯកសារគឺតកតងទៅនឹងការស្រាវតកតងទៅនឹងផែនការធ្វើផែនទីរណ្ដៅសាកសពរួមដែលឯកសារនេះយើងនៅមជ្ឈមណ្ឌលឯកសារកម្ពុជាបានហៅថាជាផុសតាងជាក់ស្ដែងដែលជា រណ្ដៅសាកសពដែលជាមន្ទីរសន្តិសុខរបស់ខ្មែរក្រហមដែលជាកន្លែងបូជនីយដ្ឋាននិងឯកសារប្រភេទចុងក្រោយគឺតកតងទៅនឹងខ្សែភាពយន្តឯកសារដែលខ្សែភាពយន្តទាំងអស់នេះត្រូវបានផ្ដល់ដោយអ្នកដែលផលិតឯកសារនិងផ្ទាល់សម្រាប់ការប្រើប្រាស់ស្រាវជ្រាវនិងការសិក្សារៀនសូត្រ
តើបុគ្គលិកនឹងទីប្រឹក្សាបានទទួលការអប់រំក្នុងការស្វែងរកភស្តុតាងសម្រាប់គោលបំណងនៃការជំរុញម្រះអក្រិនកម្មដែរទេចំពោះទីប្រឹក្សាបាទគឺទីប្រឹក្សាគឺជាអ្នកជំនាញដែលយើងត្រូវការជាជំនាញនៅក្នុងការថែរក្សានៅក្នុងការ សួរជារបបផ្សេងផ្សេងចំពោះបុគ្គលិកមជ្ឈមណ្ឌលឯកសារកម្ពុជារាល់ការប្រម៉ែប្រមូលឯកសាររាល់ការចងក្រងឯកសារបុគ្គលិកទទួលបាននៅការបណ្ដុះបណ្ដាលមួយយ៉ាងច្បាស់លាស់គឺជាក់ស្ដែងខ្ញុំរូបខ្ញុំផ្ទាល់បានទទួលការបណ្ដុះបណ្ដាលនៅក្នុងការរៀបចំចងក្រងឯកសារនេះនៅសាកលវិទ្យាល័យ New South Wales នៅប្រទេសអូស្ត្រាលី ក្រៅពីនោះគឺមាន អ្នកជំនាញពីសាកលវិទ្យាល័យ New South Wales និងសាកលវិទ្យាល័យ Yale បានមកបណ្ដុះបណ្ដាលផ្ទាល់នៅមជ្ឈមណ្ឌលឯកសារកម្ពុជាទៀត តើបុគ្គលិកចំនួនប្រមាណអ្នកធ្វើការពាក់ព័ន្ធនឹងការប្រមៃប្រមូលព័ត៌មានទាំងនេះ នៅមជ្ឈមណ្ឌលឯកសារកម្ពុជាគឺបុគ្គលិក ស្ទើរតែទាំងអស់ដែលបានធ្វើការងារប្រម៉ាយប្រមូលនិងចងក្រងឯកសារនៅមជ្ឈមណ្ឌលឯកសារកម្ពុជាលើកលែងតែបុគ្គលិកផ្នែកសន្តិសុខតើលោកអាចរៀបរាប់ប្រាប់អង្គជំនះសាលាដំបងបានដែរទេអំពីប្រភព នៃឯកសារនានាដែលមជ្ឈមណ្ឌលឯកសារកម្ពុជាទទួលបានខ្ញុំបាទយល់ថាជាសំណួររៀងទលំទលាបន្តិចអំពីប្រភពនៃឯកសារបាទប្រសិនបើមានការបង្ហាញជាឯកសារជាក់លាក់ណាមួយនោះយើងនឹងអាចប្រាប់យ៉ាងច្បាស់លាស់អំពីថាតើប្រភពឯកសារនោះបានមកពីណា ប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្ញុំសូមព្យាយាមបញ្ជាក់អំពីប្រភពនៃឯកសារនេះបាទគឺយើងបានឯកសារនេះមកពីប្រភពជាច្រើនមានទាំងស្ថាប័នរដ្ឋមានន័យថារដ្ឋាភិបាលកម្ពុជាមានទាំងស្ថាប័នឯកជនជាបុគ្គលនិងជាស្ថាប័ន តើមជ្ឈមណ្ឌលឯកសារកម្ពុជាទទួលបានព័ត៌មានដោយវិធីណា ចំពោះការទទួលបានព័ត៌មាន ត្រង់សំណួរនេះ ខ្ញុំ មិនមានលក្ខណៈ ច្បាស់លាស់ ថាតើទទួលបានព័ត៌មាន ព័ត៌មានអ្វី ហើយ ព័ត៌មានយ៉ាងម៉េច បាទ សូម លោកចៅក្រមមេត្តា ជួយបញ្ជាក់ឲ្យបានច្បាស់ ជាងនេះបន្តិច បាទ នីតិវិធីទម្រង់បែបបទណាមួយសម្រាប់អនុវត្តតាមមាននីតិវិធីទម្រង់បែបបទណាមួយសម្រាប់អនុវត្តដែលទីនឹងពេលប្រមូលឯកសារព័ត៌មាន ជំរាបសាសលោកចក្រមចំពោះនីតិវិធីនៃការប្រម៉ែប្រមូលឯកសារនេះគឺមានជាក្បួនខ្នាតត្រឹមត្រូវច្បាស់លាស់ហើយយើងអនុវត្តតាំងពីដើមដំបូងរហូតដល់ពេលបច្ចុប្បន្នគឺការដែល ប្រម៉ែប្រមូលឯកសារគឺយើងបានសួរនាំនៅប្រភពនៃឯកសារនេះយ៉ាងច្បាស់លាស់បន្ទាប់ពីបានឯកសារនេះហើយគឺយើងធ្វើការថតចម្លងឯកសារនេះដើម្បីទុកឯកសារជាឯកសារដើមនៅក្នុង
ti gần lại mũi đại miền sự vật phiệp hay ai cả xa thọ chầm lòng đi nâng tây ban chặt chẽ anh chị bản to tiệt cứ dương ban cho lệ ai cả xa đại bây sầm co ai cả xa này mùi bản to mốc cứ ai cả xa đi tây ban dục tư thưa chia thưa catalog đại bây ở đăng thà ta phết ai cả xa chỉ phết ai cả xa dạng mấy hay từ bên châu từ khăn ông propoan tận này phết mùi na bên toa mốc từ dương vô ai cả xa từ ngọn ní dương vô ai cả xa đại ban thư ca thọ trầm lòng được hào ní từ tục đại này khăn ông tu muối đại miền tây mà chèm một đội miền tây bộc lực mà chèm một đội xa cầm chia tế đại ai dục ai cả xa trên châu tục đạn bàn và sầm rập nẹt ca nẹt để sắc xa sầm riêu rư cờ nẹt để một an ai cả xa mình an nhà ao dục ai cả xa này trên từ thằng cai rư cờ ba phò ai cả xa tề cứ ai cả xa phô thọ chầm lon đấy từ bàn tục đạn sầm rập ca sầm riêu nó na nẹt na cờ ai một thứ ca sầm riêu bàn តាមមជ្ឈមណ្ឌលឯកសារកម្ពុជាស្វែងរកសាក់សីផ្ដល់ព័ត៌មានដោយវិធីណា nẹt để vào bọt sầm phe ti muôi cứ một chèm một đôi xa cả một chía miên ai cả xa nơi khung đài để tiện tôn tư nâng vào bọt rùp rồi bỏ à đất cho tập chun cam mà phải bán mai cả hòm một chèm một đôi xa cả một chía bàn sắc xa tư lơ ai cả xa ní một toa mốc một chèm một đôi xa cả một chía cho tư tam khai từ tam ở sai than để miên nơi lơ ai cả xa này tại mà đòn tiếp ai chạm đôi ai cả xa cầm chia ai rộng nẹ để đo bọt sầm phi ao bán tam rồi vậy cả prap pi nẹ chất kháng để pe dương cho tới sầm phi nẹ để đo bọt sầm phi đôi chia ưu thọ thai dương tư phu muối đại sầm phe chmu co và chmu co ban thưa ca chẳng ao bằng hai tha miền chmu co miền chmu co cô và to tiệt để chấn cứ một trăm đôi xa cầm chia ban từ tam ca chẳng ao chẳng bằng hai bảy nỉ តើមជ្ឈមណ្ឌលឯកសារកម្ពុជាមានគំពីអ្នកផ្ដល់សម្ភារសកម្មដែរទេខ្ញុំបាទដូចជាមិនទាន់យល់ច្បាស់លាស់អំពីសំណួរតាក់ទងនឹងពាក្យគំពីយ៉ាងម៉េចបាទសូមលោកចក្រមេតាបញ្ជាក់ក្នុងន័យនេះគឺតឡាការចង់ដឹងថាមជ្ឈមណ្ឌលឯកសារកម្ពុជា ទទួលស្គាល់ថាសាក់សីអ្នកផ្ដល់សម្ភារនេះជាអ្នកសម្ភារសំខាន់តើមានកិច្ចការពារយ៉ាងណាដល់សន្តិសុខដល់គាត់ឬទេមជ្ឈមណ្ឌលនេះជាទូទៅគឺយើងបានមជ្ឈមណ្ឌលឯកសារកម្ពុជានៅពេលដែលចុះទៅធ្វើការងារសម្ភារតាមខេត្តគឺមជ្ឈមណ្ឌលឯកសារកម្ពុជាមានការប្រជុំ មាន ការ ពិភាក្សា ជាមួយ ក្រុម ច្បាស់ លាស់ មាន មាន ការ ពិភាក្សា អំពី សន្តិសុខ អំពី វិន័យ នៅ ក្នុង ការ ចុះ ទៅ ធ្វើ បទ សម្ភារ តទៅ នឹង ការ សម្ភារ នីមួយ នីមួយ គឺ មជ្ឈ មណ្ឌល ឯកសារ កម្ពុជា បាន សុំ សិទ្ធ ពី អ្នក ដែល ផ្ដល់ បទ សម្ភារ nâng ban bằng chạy dạng chí bác loa tha ca bác bọt sầm phía cứ nẹ đẹp bác bọt sầm phía nâng miên
set rẽ xa nơi ở tạ sinh nhan nơi đang bay chia sẻ vật phiệp đó luôn và ແລະນາຊິແນ່ສູ່ສຳນວນໂຕແນ່ສໍາພຽນນັ້ນຄືບົກບະລັກມະຈະມາດອລເອກສາກຳປູເຈຍໄດ້ຈົກໄດ້ຖືບັດສໍາພຽນນັ້ນຕໍ່ຕາມມາດອງຮູບຂ້ອຍບາດຕໍ່ກໍບານຈົກໄດ້ຖືການງານສໍາພຽນໂດຍຄືນີ້ໄດ້ບາດ ແລະໄດ້ផ្ដល់ព័ត៌មានមកមជ្ឈមណ្ឌលឯកសារកម្ពុជាបានទទួលប្រយោជន៍ឬរង្វាន់លើកទឹកចិត្តអ្វីដែរពីមជ្ឈមណ្ឌលបាទគឺបានទទួលនៅពាក្យអរគុណដល់គួសមដែលយើងបានផ្ដល់ជូនទៅអ្នកទាំងនោះវិញ តើមាននីតិវិធីទម្រង់បែបបទអ្វី Samrap and what diary day, no pill, Micham Dol Aikasa, Kamachi, to tool joke Aikasana Mui. Balo Chakram, mean Yang Shibalo, no pay dial, roll Aikasa, that ban, Diamond Chapman Dol Aikasa, Kamachi, the tool ban, young ban, Turka, Suban Chet, Yang Shibalo, Tata, Aikasa, no mean Pope Mopina, Aikasa, Tang Ahnu. Bokol mau macam doa eksa Kamboja, nampai Thai resa nang cong krong tuk hai doa nyombat nyombat ban cumbrip ikhang dalam kita roll eksa cung modal macam doa eksa Kamboja, kui jeng nang an award nay nay rubiep nayka tertul nayka cong krong eksa doa kini teng ah kui modal kui jeng thuka thot jumlong cip seh thuka thot jumlong nambong បន្ទាប់មកយើងបានយកឯកសារដើមបើសិនជាឯកសារនោះជាឯកសារដើមយើងបានយកទៅទុកនៅកន្លែងទីសវត្ថិភាពមួយត្រឹមត្រូវយើងបានពិនិត្យទៅលើឯកសារហ្នឹងពិនិត្យទៅលើអក្សរទៅលើប្រភេទកណ្ដាស់ទៅលើខ្លឹមសារនៃឯកសារដើម្បីឲ្យយល់ថាតើឯកសារហ្នឹងជាឯកសារប្រភេទអ្វីហើយយើងបានបន្ទាប់មកគឺយើងបានយកទៅធ្វើការចុះលេខធ្វើការ จองกรองบรรจุในក្នុងប្រព័ន្ធទិន្នន័យតាមមជ្ឈមណ្ឌលឯកសារកម្ពុជាទទួលយកតែឯកសារដើមឬក៏ទទួលយកទាំងឯកសារចម្លងទាំងពីរប្រភេទ មជ្ឈមណ្ឌលឯកសារកម្ពុជាធ្វើការវាយតម្លៃអំពីយថាភាពនៃឯកសារដែលទេតើការវាយតម្លៃនោះធ្វើយ៉ាងដូចម្តេចដែរចំពោះការវាយតម្លៃទៅលើយថាភាពនៃឯកសារគឺមជ្ឈមណ្ឌលឯកសារកម្ពុជាបានសួរនាំបានពិនិត្យទៅលើឯកសារបានសួរនាំបាន កត់ត្រានៅប្រភពឯកសារនេះយ៉ាងត្រឹមត្រូវមុននឹងយើងធ្វើការទទួលឯកសារទាំងអស់នេះហើយបើឯកសារទាំងអស់នេះគឺបានយកមកធ្វើការចងក្រងដោយបានប្រាប់នៅប្រភពយ៉ាងច្បាស់លាស់នៅរាល់ឯកសារនីមួយៗដែលមជ្ឈមណ្ឌលឯកសារកម្ពុជា បានទទួលតាមមជ្ឈមណ្ឌលឯកសារកម្ពុជាអនុវត្តវិធានការដោយមកដេចខ្លះក្នុងការផ្ទៀងផ្ទាត់យថាភាពនៃឯកសារ
ដែលប្រមាណជាឯកសារដើមរាល់ការផ្ទៀងរាល់ការទទួលបានឯកសារទាំងអស់គឺជាពិសេសខ្ញុំបាទផ្ទាល់គឺអានឯកសារហ្នឹងតែម្ដងដើម្បីឲ្យយល់ថាឯកសារហ្នឹងវាជាឯកសារប្រភេទយ៉ាងម៉េចយើងពិនិត្យមើលទៅលើពាក្យពេចន៍ដែលប្រើប្រាស់នៅ លើឯកសារហ្នឹងថាតើឯកសារហ្នឹងអាចថាជាឯកសារយ៉ាងម៉េចយើងបានពិនិត្យទៅលើប្រភេតនៃกระดาษហ្នឹងដែរថាតើវាឯកសារហ្នឹងវាជាប្រភេទกระดาษហ្នឹងវាថ្មីឬវាចាស់ឬក៏យ៉ាងម៉េចដើម្បីឲ្យដឹងថាតើឯកសារហ្នឹងជាឯកសារដែលនិយាយអំពីរបបកម្ពុជាប្រជាធិបតេយ្យ ឬជាឯកសារដែលជាឯកសារដែលបន្សល់ទុកដោយរបបកម្ពុជាប្រជាធិបតេយ្យឬក៏យ៉ាងណានោះ តើមជ្ឈមណ្ឌលឯកសារកម្ពុជាធ្លាប់បានបដិសេធឯកសារណាមួយដែរទេ ហើយបើបានជាបដិសេធតើផ្អែកលើមូលហេតុអ្វីបានបដិសេធ បាទតាមដែលខ្ញុំ ចាំហើយនឹងបានធ្វើការងារនេះផ្ទាល់គឺមជ្ឈមណ្ឌលឯកសារកម្ពុជាបានបដិសេធលើឯកសារមួយដែលឯកសារនោះភាគច្រើនគឺយល់ថាជាឯកសាររបស់ខ្មែរក្រហមប៉ុន្តែតាមពិតឯកសារនោះគឺជាឯកសារដែលតាក់ទងទៅនឹងការចាប់ជំរិតបរទេស២នាក់នៅភ្នំវរ ហើយដែលយើងពិនិត្យទៅលើឯកសារនោះគឺជាឯកសារដែលថតចម្លងហើយដែលមិនមាននៅយថាភាពពិតប្រាកដហើយភាសាដែលប្រើគឺមានលក្ខណៈខុសគ្នាពីភាសាដែលប្រើប្រាស់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យក្នុងចន្លោះឆ្នាំ 75-79យើងបានធ្វើការបដិសេធចំពោះឯកសារបែបនេះ នៅពេលមជ្ឈមណ្ឌលបានស្រាវជ្រាវរកឃើញឯកសារណាមួយតើមជ្ឈមណ្ឌលចាត់ការឬវិភាកឯកសារនោះយ៉ាងដូចម្តេចមជ្ឈមណ្ឌលឯកសារកម្ពុជាមិនធ្លាប់ដែលធ្វើការវិភាកទៅលើឯកសារទេមជ្ឈមណ្ឌលឯកសារកម្ពុជាប្រម៉ែប្រមូលឯកសារចងក្រងទុកដោយដែលឯកសារនោះបានមានបានផ្ដល់មកមជ្ឈមណ្ឌលឯកសារកម្ពុជា សម្រាប់ការសិក្សាស្រាវជ្រាវរបស់សាធារណជនរបស់និស្សិតរបស់សិស្សរបស់អ្នកសិក្សាស្រាវជ្រាវផ្សេងៗ តាមមជ្ឈមណ្ឌលឯកសារកម្ពុជារក្សាទុកឯកសារដើមយ៉ាងដូចម្តេច ចំពោះឯកសារដើមគឺមជ្ឈមណ្ឌលឯកសារកម្ពុជាបានរក្សាទុក ដោយយកចិត្តទុកដាក់ដោយប្រយ័ត្នប្រយែងជាទីបំផុតគឺយើងមានជាទូសវត្ថិភាពដែលអាចការពាររហូតដល់ទៅមិនឲ្យទោះបីជាមានអគ្គិភ័យគឺមិនអាចនឹងឆេះដល់ឯកសារដើមនេះទេហើយឯកសារដើមនេះគឺត្រូវបានថែរក្សាទុកនៅក្នុងបន្ទប់មួយដែលមានសវត្ថិភាពដែលយើងគិតគូរអំពីអាកាស អំពីអាកាសធាតុអំពីភាពសើមភាពស្ងួតអីយ៉ាងដូចម្តេចដែលអាចធ្វើឲ្យឯកសារនេះមានលក្ខណៈគង់វង្សមានលក្ខណៈរក្សានៅភាពដើមរបស់វាតាមដែលយើងអាចធ្វើទៅបាន តាមមជ្ឈមណ្ឌលឯកសារវាតម្លៃលើឯកសារថាជាឯកសារដើមនោះដោយវិធីណា គឺយើងបានពិនិត្យឯកសារនេះផ្ទាល់តាមរយៈការអានតាមរយៈការមើលអំពីកាលបរិច្ឆេទតាមរយៈការមើលសភាពនៃឯកសារតាមរយៈការមើលភាសាដែលប្រើនៅក្នុងឯកសារដើម្បីឲ្យដឹងថាតើឯកសារនេះ
but chỉ ai cả sao đam rồi cứ ai cả sao thọ chấm lòng. Ta nơi mình chạm đôi ai cả sao, miền sọt tài chỉ ai cả sao đam rứ, rứ có miền ai cả sao chấm lòng đài. Ai sa chấm lòng đúng mình chạm đôi bàn đằng tham miền ai cả sao đam. ក៏នៅទីណាដែរជំរាបសាសលោកចៅក្រមចំពោះឯកសារនៅប្រចាំលោកឯកសារកម្ពុជាមានទាំងឯកសារដើមមានទាំងឯកសារថតចម្លងហើយឯកសារថតចម្លងនេះមានឯកសារថតចម្លងប្រភេទនេះអាចថាចាត់ទុកជាឯកសារដើមឬឯកប្រភពឯកសារដែលវាចម្បងដោយសារថាឯកសារថតចម្លងនេះមិនមាន ជាឯកសារដើមនៅក្នុងស្រុកខ្មែរទេប៉ុន្តែឯកសារថតចម្លងនេះមជ្ឈមណ្ឌលឯកសារកម្ពុជាអាចដឹងពីប្រភពរបស់វានៅទីណានៅកន្លែងណានៅជាមួយអ្នកណាតើមជ្ឈមណ្ឌលឯកសារកម្ពុជាចម្លងឯកសារដែរទេ តាមមានទេវវិធីដោយមិនដេចដើម្បីធានាថាការថាឯកសារចម្លងនោះមានភាពស៊ីសង្វាក់នឹងយថាភាពនៃឯកសារនៅមជ្ឈមណ្ឌលឯកសារកម្ពុជាយើងបានធ្វើការថតចម្លងឯកសារដោយបានខ្ញុំបាទបានជម្រាបពីខាងដើមថាយើងមិនអនុញ្ញាតឲ្យសាធារណជនក៏ដូចជាអ្នកសិក្សាស្រាវជ្រាវ ធ្វើការប៉ះពាល់ទៅលើឯកសារដើមទេដូច្នេះមជ្ឈមណ្ឌលឯកសារកម្ពុជាបានថតចម្លងឯកសារនេះដើម្បីដាក់បំរើដល់សាធារណជនដល់អ្នកសិក្សាស្រាវជ្រាវឲ្យមកធ្វើការអាចធ្វើការសិក្សាស្រាវជ្រាវបានអាចធ្វើការស្នើសុំឯកសារនេះបានដោយតាមការចាំបាច់របស់អ្នកសិក្សាស្រាវជ្រាវទាំងអស់នោះអញ្ចឹងនៅពេលដែលមានការស្នើសុំ ថតចម្លងបែបនេះរាល់ការស្នើសុំត្រូវបានខ្ញុំបាទផ្ទាល់ជាអ្នកធ្វើកិច្ចការនេះគឺទទួលនៅសំណើហើយយើងនឹងចាត់សហការីរបស់ខ្ញុំធ្វើការថតចម្លងជូនហើយបានផ្ដល់ជាការជាលិខិតប្រគល់និងទទួលយ៉ាងត្រឹមត្រូវ តាមមជ្ឈមណ្ឌលឯកសារកម្ពុជាធ្លាប់ធ្វើការកែប្រែឯកសារថតចម្លងដែរទេឯកសារថតចម្លងយើងបានទុកដាក់នៅក្នុងទូឯកសារហើយឯកសារថតចម្លងនេះត្រូវបានថតចម្លងជាច្រើនដងទៅតាមការស្នើសុំរបស់ អ្នកសិក្សាស្រាវជ្រាវអ្នកសាធារណជនត្រង់ចំណុចដែលថាតើអ្នកសិក្សាស្រាវជ្រាវនៅពេលដែលទទួលបានឯកសារថតចម្លងពីមជ្ឈមណ្ឌលឯកសារកម្ពុជាទៅនោះគឺយើងមិនអាចដឹងបានថាតើអ្នកដែលយកថតចម្លងទៅគាត់យកទៅធ្វើយ៉ាងម៉េចតទៅទៀត តើអ្នកណាមានភារកិច្ចកំណត់អត្តសញ្ញាណមនុស្សដែលត្រូវសម្ភាសចំពោះអត្តសញ្ញាណអ្នកដែលត្រូវមជ្ឈមណ្ឌលឯកសារកម្ពុជានឹងត្រូវសម្ភាសនោះគឺដូចខ្ញុំបាទបានជម្រាបពីខាងដើមគឺយើងមានឯកសារប្រវត្តិរូបផ្ទាល់នៅមជ្ឈមណ្ឌលឯកសារកម្ពុជាតាមរយៈឯកសារប្រវត្តិរូបនេះ គឺយើងបានចុះទៅផ្ទាល់ដល់ភូមិឋានដល់អាស្រ័យឋានដែលដូចបាន
mean bong hai nơi lơ ai ca sa phổ bọt rụp ni tai mà đong. Ta nẹ đại trai dùm phía ban tử tu rừng ngoan lưu tức chất đưa tu bạch giáo ở vây mũi đại tế vì mình chạm đồ. Được xem bán chụp riêng bị kháng đáy cứ miên tại phía miên tại ca thay nợ nó côn đòi riêng xa đòi cổ rốc chun chùm bùa nẹ đại bàn phát đo tiếng ai cái xa nẹ đại bàn phát đo tiếng bọt xâm phía. Cái bị nẹ thư xâm phía nâng nẹ trái thư nẹ trái xâm phía ta miên vọt tùm miên mà núp xe tiết tiết trong lòng phía thư xâm phía nô. Nơi bê thư xâm phía cứ miên bộc lực một chèm đồ đại xa Campuchia miên vọt tùm miên nơi tiên núp đòi xa ca tư xâm phía dương tư chìa krom mà tư chìa krom nông mùi krom miên bì nẹ rư tư bầy nẹ và chân nơi bê xâm phía cứ miên nè sầm phe miền nè cọt tra nơi bọt sầm phe hay bọt sầm phe từng ao ní từ bàn dương thọt sầm lên chia sai ắt hay bọt sầm phe ní nơi pe đài dùng một đòn chèm một đòn xa Campuchia dương thưa ca trầm long bọt sầm phe ní tranh một đạn nơi khnông cần đạt chia sản lực cần đạt dương tại một đòn. ປະຕອບປີບານຖືກຳນົດຫາຍແຕງນີ້ຮູ້ຫາຍຕາຕຶຖືໂດຍມະໄດຕິດຈົ່ງພູກຳນົດຫາຍແຕງນີ້ຕາລູກຈະກ້ອມສົມດາວຖ້າກຳນົດຫາຍຊີບອດສົມພີຫຼືກໍຢ່າງໃດມະໄດບານສົມເມດຕາແມ່ນຈັ່ງຄືຊີກຳນົດຫາຍບອດສົມພີໄດ້ລູກບານນິໄຍບັນໃໝ່ຖ້ານະປີໄດ້ສົມພີຖອດຍິກສາຍອັດປະຕອບເມືອກລູກຫມົກດອກກາຍຍິລູກຈໍາລອງຊີກຳນົດຫາຍ ហើយតែកំណត់ហេតុនោះលោកចាត់ការដូចម្ដេចទៀតបាទនៅពេលដែលបត់សម្ភារត្រូវបានយកមកដល់មជ្ឈមណ្ឌលឯកសារកម្ពុជាហើយគឺយើងមានក្រុមការងាររបស់យើងធ្វើចម្លងដាក់លើក្រដាស់ហើយយើងបានព្រីនវាចេញពីម៉ាស៊ីនកុំព្យូទ័រដាក់មកលើក្រដាស់ហើយយើងធ្វើការចុះលេខសម្គាល់ នឹងរៀបចំទុកដាក់ទៅតាមប្រភេទឯកសារទៅតាមទូហើយយើងបានអនុវត្តនៅការចាត់ចែងនិងរៀបចំទុកដាក់ឯកសារទាំងអស់នេះដូចនឹងឯកសារដែលយើងបានទទួលទាំងអស់ តាមជាមណ្ឌលឯកសារកម្ពុជាវាតម្លៃមនុស្សដែលខ្លួនបានសម្ភារដោយរបៀបណាដើម្បីទទួលបានភាពជឿជាក់ឬភាពអាចទុកចិត្តបានតកតងទៅនឹងបទសម្ភារនីមួយៗគឺយើងបានធ្វើបទសម្ភារយើងបានធ្វើជាចម្លងនៅបទសម្ភារនេះហើយ យើងមិនបានធ្វើការវិភាគទៅលើបទសម្ភារទាំងអស់នេះទេបាតាមមជ្ឈមណ្ឌលឯកសារកម្ពុជាមានរដ្ឋាភិបាលទុកទស្សនាវដ្តីឬព្រឹត្តិបត្តិណាមួយមិនសល់ពីសម័យកម្ពុជាប្រជាធិបតេយ្យឬសម័យមុននេះដែរទេ ជំរាបសាសលោកចក្រមគឺមជ្ឈមណ្ឌលឯកសារកម្ពុជាមានរក្សាទុកនៅឯកសារប្រភេទនេះនៅមជ្ឈមណ្ឌលឯកសារកម្ពុជាលោកអាចរៀបរាប់បានខ្លះទេបានមានទស្សនាវដ្តីនោះឬព្រឹត្តិបត្តិ
ហើយយុវជនយុវនារីបដិវត្តន៍ហើយឯកសារប្រភេទនេះគឺជាឯកសារដែលជាឯកសារដើមដែលមានពណ៌មានប្រភេទក្រដាសហើយហ្នឹងគឺដែលជាឯកដែលវាមានភាពចំណាស់ហើយនៅលើឯកសារគឺមានជាទង់ហើយទង់នោះមានពណ៌ក្រហម តាមមជ្ឈមណ្ឌលឯកសារកម្ពុជាមានទស្សនាវដ្តីទាំងនេះគ្រប់លេខចេញផ្សាយដែរទេទស្សនាវដ្តីទុងបដិវត្តន៍យើងមជ្ឈមណ្ឌលឯកសារកម្ពុជាបានខិតខំប្រមែប្រមូលឯកសារតាមលទ្ធភាពដែលអាចធ្វើទៅបានហើយឯកសារដែលបានទទួលមកទាំងអស់គឺយើងរក្សាទុកនៅមជ្ឈមណ្ឌលឯកសារកម្ពុជាបាទអាចបញ្ជាក់បានត្រឹមប៉ុណ្ណេះ តាមមជ្ឈមណ្ឌលឯកសារកម្ពុជាមានទស្សនាវដ្តីទាំងនេះក្នុងទម្រង់ដើមគ្រប់លេខចេញផ្សាយដែរទេមជ្ឈមណ្ឌលឯកសារកម្ពុជាមិនបានដឹងថាតើឯកសារទាំងអស់នេះចេញប្រមាណលេខចេញចំនួនប្រមាណទេប៉ុន្តែមជ្ឈមណ្ឌលឯកសារកម្ពុជាមានឯកពិតជាមានឯកសារនេះនៅមជ្ឈមណ្ឌលឯកសារកម្ពុជាជាពិសេសគឺតាក់ទងទៅនឹងឯកសារទុងបដិវត្តន៍ តើទស្សនាវដ្តីទុងបដិសុខបដិវត្តន៍នេះមជ្ឈមណ្ឌលមានដែលធ្វើការចំថតចំឡងទេមជ្ឈមណ្ឌលឯកសារកម្ពុជាធ្វើការថតចំឡងគ្រប់ឯកសារដើមទាំងអស់ដើម្បីឲ្យសាធារណជនអាចនឹងមកធ្វើការស្រាវជ្រាវមកអានឯកសារបានដោយមិនអនុញ្ញាតឲ្យ មុនពេលមជ្ឈមណ្ឌលឯកសារកម្ពុជាបានទទួលទស្សនាវដ្តីទាំងនេះតើទស្សនាវដ្តីទាំងនេះត្រូវបានរក្សាទុកនៅទីណា ដោយឯកសារដទៃផ្សេងទៀតដែរគឺទស្សនាវដ្តីនេះយើងបានទទួលពីទីមួយគឺបានទទួលពីខាងទួស្លែងបាទសារមន្ទីរឧក្រិដ្ឋកម្មទួស្លែងនិងទី២បានមកពីបុគ្គលដែលពេលដែលចូលមកដល់ទីក្រុងភ្នំពេញបន្ទាប់ពីការដួលរលំនៃរបបកម្ពុជាប្រជាធិបតេយ្យគឺឯកសារទាំងអស់នេះវាអាចនៅក្នុងដៃបុគ្គលឬក៏នៅក្នុងផ្ទះមួយដែលពេលដែល ជាបរតអ្នកដែលចូលមករស់នៅទីក្រុងភ្នំពេញបានជួបប្រទេសហើយបានប្រគល់មកមជ្ឈមណ្ឌលឯកសារកម្ពុជា
តើមានវិធានការអ្វីខ្លះដើម្បីធានាបានថាសំណៅថតចម្លងដូចគ្នានឹងសំណៅដើម ជាស្ដែងដូចជាឯកសារដែលមជ្ឈមណ្ឌលឯកសារកម្ពុជាបានផ្ដល់មកអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាគឺរាល់ឯកសារថតចម្លងឬក៏ស្កែនត្រូវបានបញ្ជាក់យ៉ាងច្បាស់លាស់ថាតើការថតចម្លងនោះគឺជាការថតចម្លងឯកសារចេញពីឯកសារដើមឬក៏ចេញពីឯកសារដែលថតចម្លងដែលមាននៅមជ្ឈមណ្ឌលឯកសារកម្ពុជា Merci, Monsieur le Président. Ce seront plus des questions destinées à clarifier des réponses que vous avez déjà apportées jusque-là, Monsieur Van Tan Darap. Tout d'abord, pour revenir à l'histoire de DCCAM, vous avez expliqué que l'origine de votre centre vient d'un bureau d'études qui avait été créé par l'Université de Yale. Et si je me rappelle bien, je crois que vous avez dit que c'était en 1993, c'est exact. Alors, ce centre qui a été créé en 1955, comment est-il venu à s'intéresser à la période des Khmer Rouges? Je suis venu à la période des Khmer Rouges. Je suis venu à la période បានក៏កើតដំបូងគឺជាការិយាល័យសិក្សាស្រាវជ្រាវមួយជាផ្នែកមួយរបស់សាកលវិទ្យាល័យយ៉ែលនៅក្នុងឆ្នាំ1953ឬក៏ឆ្នាំ1955ទេ Vous avez expliqué qu'ensuite ce le centre de DCCAM était devenu indépendant de l'Université de Yale. Est-ce que vous pouvez dire comment cela s'est traduit concrètement dans les faits? Est-ce qu'il y a eu un organisme nouveau qui a été créé? Est-ce que ça a pris des formes juridiques particulières? Qu'est-ce que vous pouvez dire en ce qui concerne la forme actuelle de DCCAM? Vous avez dit que ce n'était pas une organisation gouvernementale. Est-ce que c'est une fondation? Quelle est sa forme juridique? ត្រង់ចំណុចនេះគឺថាមជ្ឈមណ្ឌលឯកសារកម្ពុជាដែលជាអង្គការក្រៅរដ្ឋាភិបាលជាអង្គការសិក្សាស្រាវជ្រាវឯករាជ្យមួយនេះគឺ នៅពេលនោះគឺអនាត់ការងាររបស់សាកលវិទ្យាល័យយ៉ែលនេះត្រូវបានបញ្ចប់ក្នុងរយៈពេល2ឆ្នាំគឺពីឆ្នាំ 95 ដល់ឆ្នាំ 97 អញ្ចឹងចាប់ពីឆ្នាំ 97 មកគឺមជ្ឈមណ្ឌលឯកសារកម្ពុជាបានក្លាយទៅជាអង្គការមួយជាអង្គការក្រៅរដ្ឋាភិបាលជាអង្គការឯករាជ្យ មួយដែលធ្វើការសិក្សាស្រាវជ្រាវបន្តពីការងារពីបេសកកម្មទាំងឡាយ
ដែលមានតាំងពីឆ្នាំ95ដោយដែលធ្វើការងារជាមួយនឹងនៅជាមួយនឹងសកលវិទ្យាល័យយ៉ែលអញ្ចឹង Est-ce que vous pouvez nous dire si dans ces objectifs, il y a eu des modifications concernant le projet qui a été développé d'abord par le ministère de l'Éducation et ensuite le projet de l'ICICAM ? Est-ce que ce sont les mêmes objectifs ou est-ce que les objectifs ont été différents ? គោលបំណងនៃការនៃមជ្ឈមណ្ឌលឯកសារកម្ពុជាគឺមានដូចដែលមានពីខាងដើមនឹងតែម្ដងដូចខ្ញុំបានជម្រាបពីខាងដើម Je suis désolé, mais je crois que nous avons quelques problèmes de traduction. Est-ce que vous pourriez nous répéter votre réponse, puisque nous n'avons pas obtenu en tous les cas dans le canal français, je ne sais pas ce qu'il en est pour le canal anglais, mais je n'ai pas eu la traduction de votre réponse. Je suis désolé, est-ce que vous pourriez la répéter? Bah, je peux... គោលបំណងនៃមជ្ឈមណ្ឌលឯកសារកម្ពុជានេះគឺខ្ញុំបាទសូមបញ្ជាក់ម្ដងទៀតថាមជ្ឈមណ្ឌលឯកសារកម្ពុជាមានគោលដៅសំខាន់ 2 បាទគឺទី1គឺប្រម៉ាយប្រមូលចងក្រងឯកសារតាក់ទងទៅនឹងរបបកម្ពុជាប្រជាធិបតេយ្យដើម្បីបម្រើដល់ផ្នែកប្រវត្តិសាស្ត្រនិងការចងចាំនៃរបបកម្ពុជាប្រជាធិបតេយ្យហើយគោលបំណងទី 2 គឺការផ្ដល់ជូនឯកសារដល់អ្នកទាំងឡាយណាដែលមានបំណងចង់ស្វែងរកនៅយុទ្ធធម៌សម្រាប់អ្នករស់រានមានជីវិតក៏ដូចជាការស្វែងរកនៅសាច់ញាតិក្រុមគ្រួសារដែលបានបាត់បង់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យ Donc, d'ICICAM a continué à développer le projet tel qu'il avait été initialement lancé par l'Université de Yale. Ce sont les mêmes objectifs. Je vous remercie, M. le Président. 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 En ce qui concerne le financement, vous avez indiqué que DICICAM recevait des financements à la fois de sources gouvernementales, également de la part d'écoles ou d'universités, également de la part d'autres organismes qui n'ont pas de but lucratif, voire d'entreprises privées. Est-ce que vous pouvez nous donner une idée à peu près approximative, mais une idée quand même, du montant du budget, par exemple, de DICICAM, quelle est la répartition, en gros, de ces différentes sources de financement. ខ្ញុំបាទដូចបានជម្រាបពីខាងដើមគឺតាក់ទងនឹងរឿងហិរញ្ញវត្ថុគឺមានមន្ត្រីដែលធ្វើការងារជំនាញទៅលើហិរញ្ញវត្ថុនេះតែម្ដងខ្ញុំបាទធ្វើការងារភិជាច្រើនផ្ទាល់គឺទៅលើឯកសារបាទមិនទៅលើផ្នែកហិរញ្ញវត្ថុទេ Vous nous avez dit que l'Université de Yale restait un partenaire du centre de DICICAM. Est-ce que ce partenariat est un partenariat financier? Est-ce que c'est un partenariat sur le plan de la recherche? Est-ce qu'il y a des échanges de personnel? Est-ce qu'il y a de la formation qui est dispensée par l'Université de Yale? Comment se concrétise ce partenariat? ភាពជាដៃគូជាមួយនឹងសាកលវិទ្យាល័យយ៉ែលគឺសំដៅទៅលើការសិក្សាស្រាវជ្រាវ
Et concrètement, vous avez des chercheurs de l'Université de Yale qui viennent travailler au Centre d'ICAM. Quel type de partenariat concrètement vous développez ensemble? បាទលោកចក្រមគឺមានអ្នកសិក្សាស្រាវជ្រាវពីស្កលវិទ្យាល័យមកធ្វើការសិក្សាស្រាវជ្រាវនៅមជ្ឈមណ្ឌលឯកសារកម្ពុជា Des chercheurs qui sont en nombre important, ils sont là de façon permanente, c'est variable. ចំពោះការសិក្សាស្រាវជ្រាវវាអាស្រ័យទៅលើអ្នកសិក្សាស្រាវជ្រាវដែលមកពីសាកលវិទ្យាល័យ Yale ពេលវេលាអាចទៅតាមការកំណត់ទៅតាមការមានពេលវេលារបស់អ្នកសិក្សាស្រាវជ្រាវជាក់ស្ដែងដូចជានិស្សិតដែលត្រូវធ្វើការសិក្សាអំពីផ្នែកប្រវត្តិសាស្ត្រអាចនឹងមកធ្វើការស្រាវជ្រាវនៅមជ្ឈមណ្ឌលឯកសារកម្ពុជានៅកំឡុងពេលសាមើបាទហើយមកយរៈពេលអាចពី 6 ទៅ 12 សប្តាហ៍ឬក៏អាចវែងជាងនេះតាមប្រធានបទមួយមួយដែលអ្នកសិក្សាស្រាវជ្រាវនោះចង់ធ្វើការសិក្សាស្រាវជ្រាវ Est-ce que vous pouvez nous dire un peu plus sur les différents projets de recherche actuellement ou en cours. ជាច្រើនដែលទ្រទ្រង់នៅការងាររបស់មជ្ឈមណ្ឌលឯកសារកម្ពុជាទាំងមូលតែម្ដងដែលគម្រោងនីមួយៗនេះមានការដឹកនាំដោយប្រធានក្រុមមួយសម្រាប់គម្រោងមួយហើយគម្រោងទាំងអស់នេះបច្ចុប្បន្ននៅកំពុងតែមានដំណើរការនៅពេលរហូតដល់ពេលបច្ចុប្បន្ននេះនៅឡើយ Alors, il me semble, et peut-être en avez-vous parlé tout à l'heure, qu'il y avait notamment un projet de cartographie des différents lieux où on pouvait trouver des fosses communes, des centres de sécurité. Est-ce que vous pouvez nous dire si ce projet est arrivé à son terme, ou s'il y a encore des recherches qui sont en cours, et est-ce que ces recherches font l'objet de publications? Est-ce que vous pouvez nous en dire un petit peu plus? តេតងទៅនឹងគម្រោងជាក់លាក់មួយនេះគឺគម្រោងចងក្រងឬក៏ធ្វើផែនទីរដូវសាកសពរួមនេះគឺគម្រោងនេះមានការងារសកម្មនៅពេលរយៈពេលពីឆ្នាំ95មកដោយសារថាមានការចងក្រង បានច្រើនគម្រោងនេះមានការរយៀលសម្រាប់រយៈពេលប្រមាណឆ្នាំចុងក្រោយប៉ុន្តែមិនមែនមានន័យថាត្រូវបានធ្វើដោយចប់សពគ្រប់នោះទេ Est-ce que vous pourriez indiquer à la Chambre quels sont les principaux autres projets qui sont actuellement en cours? ក្រៅពីគម្រោងមេពីងនេះគឺយើងមានគម្រោងផ្សេងៗទៀតដូចជា
ក្រុមរងជំរុញឲ្យមានការទទួលខុសត្រូវដែលក្រុមរងនេះយើងការងារសំខាន់គឺការធ្វើសម្ភារបាទជាមួយនឹងអ្នករស់រានមានជីវិតក៏ដូចជាអតីតយុទ្ធជនកម្មាភិបាលខ្មែរក្រហមដែលមានប្រវត្តិរូបផ្ទាល់យើងមានក្រុមរង ឯកសារបាទគឺតាក់ទងទៅនឹងការប្រម៉ែប្រមូលចងក្រងឯកសារនេះហើយរហូតមកដល់សប្ដាហ៍ថ្ងៃនេះក៏យើងនៅតែទទួលបាននៅឯកសារថ្មីថ្មីបន្ថែមក្រុមរងផ្សព្វផ្សាយបាទក្រុមរងផ្សព្វផ្សាយគឺយើងធ្វើការផ្សព្វផ្សាយអំពីការងាររបស់មជ្ឈមណ្ឌលឯកសារកម្ពុជាក៏ដូចជាការងារ តាក់ទងទៅនឹងការងារដែលពាក់ព័ន្ធគម្រោងបង្រៀនប្រវត្តិសាស្ត្រកម្ពុជាប្រជាធិបតេយ្យទៅតាមសាលារៀនក៏នៅតែបន្តធ្វើហើយដែលគម្រោងនេះយើងបានបណ្ដុះបណ្ដាលលោកគ្រូអ្នកគ្រូដែលបង្រៀនប្រវត្តិសាស្ត្រកម្ពុជាប្រជាធិបតេយ្យនេះបានដល់ 3 ឯកសារផ្ទាល់មាត់ដែលគម្រោងនេះនៅតែអនុវត្តនៅឡើយនៅមជ្ឈមណ្ឌលឯកសារកម្ពុជាគម្រោងផ្ទះសនាវដីស្វែងរកការពិតរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាក៏ជាគម្រោងមួយដែលនៅតែអនុវត្តបន្តរហូតមកដល់ពេលបច្ចុប្បន្ននេះហើយនឹងមានគម្រោងផ្សេងៗទៀត Vous avez indiqué tout à l'heure, lors des questions qui vous ont été posées, que le centre d'ICICAM détenait environ, si j'ai bien compris, 1 million de pages de documents papier. Est-ce que vous pouvez confirmer cette indication ? ក្តារជាតំព័រនេះមានជិត 1 លាន មិនមែន ជាង 1 លាន ទេ Vous avez expliqué que les documents papier faisaient l'objet de copies. Et ensuite, ces copies étaient mises dans des classeurs. Alors, ce que je veux savoir, si ce sont des copies sur des supports en papier ou si ce sont des copies par voie de numérisation. Est-ce que ce sont des documents qui sont scannés ou simplement photocopiés? ចំពោះឯកសារនៅមជ្ឈមណ្ឌលឯកសារកម្ពុជាជាឯកសារសញ្ញលក្ខជាក្រដាស់នេះគឺយើងបានធ្វើការថតចម្លងដើម្បីបំរើដល់ការសិក្សាស្រាវជ្រាវដល់ការដល់សាធារណជនដល់ភាគីដែលមានការចាប់អារម្មណ៍នៅក្នុងការសិក្សាស្រាវជ្រាវអំពីរបបកម្ពុជាប្រជាធិបតេយ្យគឺយើងបានធ្វើការថតចម្លង ដាក់នៅក្នុងទូឯកសារដែលអាចយើងប្រើប្រាស់ជារៀងរាល់ថ្ងៃជាប្រចាំបាន Lorsque le public vient consulter donc des documents, il a accès à des documents copies papier ou est-ce qu'il a accès à une base de documentation qui est entièrement numérisée? ជាទូទៅនៅក្នុងការមកធ្វើការសិក្សាស្រាវជ្រាវនៅមជ្ឈមណ្ឌលឯកសារកម្ពុជាតាក់ទងទៅនឹងការ នឹងឯកសារនេះគឺយើងមានប្រព័ន្ធទិន្នន័យនៅក្នុងកុំព្យូទ័រនៅដែលយើងបានបង្ហោះនៅក្នុងគេហទំព័រដែលតាមរយៈគេហទំព័រនេះគឺ
ដើម្បីធ្វើការថតចម្លងឯកសារយកទៅប្រើប្រាស់ហើយឯកសារនេះអាចយើងធ្វើទាំងពីរយ៉ាងគឺយើងហ្វូតូខូពីយើងថតចម្លងដាក់នៅលើជាសញ្ញាកដាស់ហើយក៏យើងអាចនឹងធ្វើការស្កែនផ្ញើតាមអេឡិចត្រូនិកដែរប៉ុន្តែភាគច្រើនគឺថតចម្លងនៅលើក្រដាស់នឹងតែម្ដង Quelles sont les informations qui sont disponibles sur votre site web? Est-ce qu'on a accès à tous les catalogues de documents détenus par DCCAM? Est-ce qu'on a accès qu'à une partie de ces catalogues? Est-ce que vous pouvez nous dire un petit peu plus? Parce que je peux comprendre que notamment un des rôles de DCCAM, c'est justement de dresser des catalogues pour faciliter l'accès aux documents et faciliter la recherche. Alors, qu'est-ce que vous pouvez dire à ce sujet? ជាការពិតគឺអ្នកសិក្សាស្រាវជ្រាវអាចរកបានព័ត៌មានតាក់ទងទៅនឹងឯកសារនេះតាមប្រព័ន្ធកុំព្យូទ័រតាមគេហទំព័រដោយយើងបានបង្ហោះនៅយើងបានដាក់បញ្ចូលនៅប្រព័ន្ធទិន្នន័យតាក់ទងនឹងឯកសារនេះនៅលើគេហទំព័រដែលនៅក្នុងនោះមានឯកសារគ្រប់ប្រភេទ Est-ce que les listes de documents dans les catalogues qui sont accessibles sur Internet sont des listes qui sont exhaustive, complète, ou bien y a-t-il des documents qui sont soumis à une certaine confidentialité et que vous ne donnez accès que sous certaines conditions? Est-ce que, par exemple, quand on vous remet certains documents, ces documents vous sont remis avec des conditions de confidentialité, ou est-ce qu'il n'y a aucune restriction quant à leur accessibilité? បណ្ដាឯកសារដែលមជ្ឈមណ្ឌលឯកសារកម្ពុជាប្រមាណប្រមូលនឹងចងក្រងទុកនេះគឺសម្រាប់បម្រើដល់សាធារណជនអញ្ចឹងអ្នកណាក៏អាចនឹងមកធ្វើការសិក្សាស្រាវជ្រាវធ្វើការស្នើសុំឯកសារទាំងអស់នេះបាន យើងមិនបានមានដាក់លក្ខខណ្ឌអ្វីនោះទេបាទបាទអរគុណលោកដារ៉ាពើឥឡូវដល់ពេលសំលមមនឹងសម្រាប់ហើយដូច្នេះអង្គជំរះសូមប្រកាសសម្រាប់20នាទីចាប់ពី2នាទីទៅរហូតដល់ម៉ោង11ខ្វះ10នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្ភាសន៍ហើយចន្លោះពេលនេះសូមលោក មន្ត្រីរដ្ឋគ្រប់គ្រងតុលាការតម្រុតម្រួលសាក្សីរូបនេះបានសម្រាប់កន្លែងតម្រាក់ឲ្យគាត់ធំរំហើយនឹងឲ្យនាំគាត់មកកាន់ឋានៈកន្លែងដែលគាត់សម្រាប់ផ្ដល់សិក្ខាកម្មនេះមុនពេលអង្គជំរះចូលមកកាន់អាសនៈរបស់ខ្លួនសូមជួយលោកមេធាវីសូមគោរពលោកធានខ្ញុំបាទសូមលោកធានអនុញ្ញាតឲ្យលោកអេងសេរី ទៅចូលរួមសាវនាការនៅបន្ទប់រងចាំខាងក្រោមដោយថាតាគាត់កំពុងជឿជាងខ្នងហើយមិនអាចព្រមទ្រអង្គុយតតទៀតសូមយើងសូមសំណាបតែមួយថ្ងៃនេះហើយយើងនឹងដាក់ពាក្យមកតាមត្រឹមត្រូវសូមអរគុណបាទយើងយល់ព្រមអនុញ្ញាតតាមដំណើររបស់លោកអេងសេរីដែលបានស្នើតាមរយៈមេធាវីរបស់ខ្លួន សូមមិនចូលរួមផ្ទាល់នៅក្នុងការតាមដានកិច្ចដំណើរការសម្មនាការនៅក្នុងបន្ទប់សម្មនាការនេះដោយសូមដកខ្លួនថយទៅតាមដានកិច្ចដំណើរការសម្មនាការពីចម្ងាយតាមប្រព័ន្ធសោទស្សន៍
ដែលនៅបន្ទប់ខាងក្រោមនៃបន្ទប់សម្ដាការនេះហើយយើងអនុញ្ញាតតាមការថ្នើសុំនេះហើយប្រកបឲ្យនរៈមន្ត្រីឃុំឃាំងនាំលោកនួនជាលោកសុំលោកអ៊ីងសេរីត្រឡប់ទៅកាន់បន្ទប់ខាងក្រោមដើម្បីគាត់តាមដានសម្ដាការពីចម្ងាយ ហើយតម្រូវឲ្យមេធាវីការពីក្តីដាក់នៅពាក្យសុំលះបងសិទ្ធដោយមានការចុះលេខាឬក៏ផ្តិតថ្នាមមេដៃរបស់ជនទៅចោតមកអង្គជំរះសម្រាប់ចុះ